ាត់ធួត្រឹមត្រូវឬឲ្យគួរតែខ្មាស់គាត់បាត់តាតំណាក់ហេតុអីបានវាពេលធ្វើធ្វើកន្លែងមួយធ្វើម្ដងដេញដេញមកជីកជីកដាក់លូនេះជីកដាក់ខ្សែកាបហើយចុះមិនមុននឹងធ្វើមិនទៅមកសិក្សាឲ្យហើយចាប់ជីកយ៉ាងដងអានោះគាត់និយាយទៅណាខ្ញុំសូមអរគុណចំពោះអ្នកលើសម្រួលតាម Facebook របស់ខ្ញុំជួយរកកម្ដៅគួរទៅសិក្សាឲ្យទៅដាក់លូបណ្ណាជួនតាមលូនោះយកទៅដាក់បានតែ3ខែទៅកោះវិញដាក់អធំជាងអូយមកដល់គាត់លូអីបើគេចិត្តផ្ទះគាត់តែគាត់ចេញចូលតាមហ្នឹងហើយគាត់ថាអ្នកហ្នឹងបាក់ប្រឆាំងប្រឆាំងឬមិនប្រឆាំងឲ្យតែសំស្របគឺត្រូវឲ្យយកទៅយកមកហ្នឹងអានឹងយើងគួរនិយាយហ៊ានទទួលយកតាមពិតមួយតែយើងមិនចាំបានសូម្បីតែខ្ញុំក៏ទុញដែរហើយជីកហ្នឹងណាណាផ្នែកតែថាផ្នែកប្រិសនីជីកកប់ខ្សែទូរស័ព្ទត្រូវពីគ្រោះជាមួយសំដងត្រូវពីគ្រោះជាមួយអាជ្ញាធរថ្នាក់កោជាអាចបានច្បាស់តែជីកយកចុះអីបើគិតពីខាតទុននឹងខាតសំបំណាកុំឲ្យមកក្រុមហ៊ុនជីមួយមកក្រុមហ៊ុនជីម្ដងមកក្រុមហ៊ុនជីម្ដងបើចិត្តទេបងបងហើយខ្ញុំបានប្រាប់ឲ្យធ្វើតែមិនប្រកើ